ជម្រាបសួរបងប្អូនកានភេលេឆាយថ្ងៃបងប្អូនបង្ហាញឡាន3គ្រឿងពុកម៉ែបងប្អូនសិតតែប្រភេទឡានស្អាតស្អាតមែនតើពុកម៉ែបងប្អូនសិតប្រភេទឡានជ្រុងអត់ឆ្លត់បកពុកម៉ែបងប្អូនទឹកថ្នាំវាឡានខ្លះ original សឹងទាំងអស់ឡានខ្លះទៀតមានបាញ់ថ្នាំតិចតួចពុកម៉ែបងប្អូនចំណែកឡាននេះវិញគេចាំមកទៅ470ឆ្នាំ03ពុកម៉ែបងប្អូនតម្លៃវាផ្សេងមែនតើប្រភេទឡានប្រើសាំងសុតអត់ឆ្លត់ប្រើអត់ឆ្លត់មានប្រវត្តិប្រើហ្គាសពុកម៉ែបងប្អូនបាទឡាននេះក៏តម្លៃពិសេសនិយាយចាំមកទៅឡាននេះលក់ធ្លាប់កក់លុយមកសាហើយប៉ុន្តែដាច់លុយកក់វិញពុកម៉ែបងប្អូនដោយសារអីគាត់អត់តមានលុយមកយកឥឡូវបងប្អូនឡាយលក់ម្ដងទៀតតម្លៃពិសេសពីជាងមុនបងប្អូនហើយចំណែកអាឡុងកសើនេះវិញឆ្នាំវា98ឡានខ្ញុំជិះផ្ទាល់ខ្លួនឡាននេះអែមមែនតើបងប្អូនភ្ជាប់មកជាមួយកាងមុខលេងមកអែមបងប្អូនចង់បុកឆ្កែវិញក៏បានឡាននេះនិយាយចាំមកទៅឡាននេះប្រើសាំងផងប្រើហ្គាសផងបាទហើយហ្គាសបងប្អូនភ្ជាប់ឲ្យល្អទេបងប្អូនបាទក្នុងរយៈនិយាយចាំមកទៅឡាននេះបាទយកទៅប្រើមិនបាច់បារម្ភថានេះនិយាយចាំមកស៊ីលឺអាប្រូនតិចបងប្អូននេះស្អីបងប្អូនដាក់ហ្គាសល្អបាទធានាថាអត់ចេញឆែកឡាននេះមួយបាទឡានខ្ញុំជិះផ្ទាល់ខ្លួនហើយមកចំណែកបងប្អូនខ្លះគាត់ត្រូវការប្រភេទឡានឡុងកសើមកសុទ្ធស៊ីនoriginal ឆ្នាំ02ពុកម៉ែបងប្អូនបាទឡាននេះស្អាតមែនតែនបងបាទឡានអាឡម៉ង់មានក្អី3ជួរហើយមានដបោបើកវិញម៉ាសេតហើយបូមឡើងចុះម៉ាសេតពុកម៉ែបងប្អូនបាយមើលទៅហើយឡាននេះចាំមកទៅគឺឡានស្អាតហើយតម្លៃវាក៏ពិសេសពុកម៉ែបងប្អូន10000តិចតួចពុកម៉ែបងប្អូនបាទប្រភេទឡានមិនសុបធានាថាឡានអត់ធ្លាប់បុកអត់ជ្រុងអត់ជ្រុងអត់មូប៉ុន្តែឡានជ្រុងអត់ធ្លាប់បុកពុកម៉ែបងប្អូនឡានលេងហើយអស់ពុកម៉ែបងប្អូនមើលទៅអស់គ្នានេះអែមែនតែនបងហើយនេះប្រភេទឡានមិនសុបបាទមិនសុបអានេះចាំមកទៅមិនសុប Sino original បងចកោតឲ្យមានកែម្នៃទៅអស់បងមើលគាត់ចៃវិជាចុងក្រោយរបស់វានឹងលេខស្អីខ្លះពុកម៉ែបងប្អូននេះចង់និយាយថាបច្ចេកវិជាចុងក្រោយពុះវ៉ា02បងបាទបូមឡើងចော့អីមួយសេតដបោបើកបាទក្នុងពុកស្បែក original ឡានស្អាតមែនតែនបងហើយស្អាតមែនតែនឡាននេះនិយាយចាំមកប្រភេទឡានពណ៌ស្កពុកម៉ែបងប្អូនបាទហើយចំណែកឡុងកសើនេះវិញប្រភេទឡានសាំងផងហ្គាសផងនេះចាំមកទៅប្រភេទឡាន hybrid ពុកម៉ែបងប្អូនឡានមួយប្រើបាន2មុខតែស្អីឡាននេះភ្ជាប់ហ្គាសហើយពុកម៉ែបងប្អូនបាទឡាននេះស្អាតតែល្អមែនហើយតម្លៃវាក៏ពិសេសបង10000ស្ដៅ10000តិចតួចបំផុតពុកម៉ែបងប្អូននិយាយចាំតម្លៃវាសឹងតែក្រោមអាពូបងអា highlighter ទៀតពុកម៉ែបងប្អូនក្រោមអារើ4ទីឡាននេះនិយាយចាំដល់មើលអានេះវិញឆ្នាំ03ឥឡូវជាប់ lock បាត់នេះពុកម៉ែបងប្អូនបាទឆ្នាំ03បងឲ្យមើលខាងក្នុងតិចបាទឡានស្អាតមែនតើឆ្នាំ03បើសាំងសុតអត់តំភ្ជាប់កែឡាននេះបងបាទនេះគ្រឿងក្នុងវាបងប្អូនភ្ជាប់មកជាមួយអីណុកអីកាមេរ៉ាឲ្យអស់បងបាទលេងកាមេរ៉ាចេញថ្មីទាំងអស់នេះ full open ពេញក្នុងលឿងបាទដបោឲ្យដា original ទាំងអស់ប្រភេទឡានជ្រុងអត់ធ្លាប់បុកពុកម៉ែបងប្អូនតាក់ឆ្នាំបាញ់តិចតួចមានហើយម៉ាស៊ីនវាថ្មីមែនតើឥឡូវមើលម៉ាស៊ីនទាំងអស់គ្នាបាទម៉ាស៊ីនវាថ្មីមែនតើពុកម៉ែបងប្អូនបាទខ្ញុំតាស្អាតក៏ស្អាតឡាននេះចាំមកឆ្នាំ03តម្លៃវា10000ជាងពុកម៉ែបងប្អូនបាទ15000ជាងបាទចុះមកទៅផឹងពុកម៉ែបងប្អូនមើលមកហើយម្ចាស់ដើមអាចកាត់ឈ្មោះបានទីឡាននេះបាទបងថាឡាននេះវាអត់ធ្លាប់មានប្រវត្តិដាក់ហ្គាសមួយម៉ាស៊ីនវាបងអាយស្អាតមែនតើម៉ាស៊ីនបាទអស់ទាស់មកម៉ាស៊ីននេះបាទហើយតម្លៃវាសឹងតែប្រហែលប្រហែលជាមួយអា Highlander 03ពុកម៉ែបងប្អូនបាទអរគុណច្រើនបាយបាយ